គាត់ញ៉ាំទេអត់ញ៉ាំទេឃើញទេផោះបាត់ហើយហ្នឹងតាំងទីញ៉ាំកន្តែរ៉ែរ៉ែអើយតាំងទីញ៉ាំកន្តែរ៉ែរ៉ែតាំងទីញ៉ាំកន្តែរ៉ែរ៉ែអើយតាំងទីញ៉ាំកន្តែរ៉ែរ៉ែណាទៅមិនទេឯងអាមួយហ្នឹងដូចម្សៅម្សៅវិញខ្ញុំគាត់យកអត់សូវក្រុមមិនទេណា Hello ឡអូនមិនលក់អីអូនលក់អីលក់ភ្ញៀវភ្ញៀវអស៊ីទេចូលមកអ្នកលក់ឆ្លើយណាប៉ាកំហត់គាត់គេកាំងរស៊ីរបស់គេគ្នាគ្នាមិនដែលបានចូលសាលាកូនឯងមើលរូបរាងទេណែណែស្រស់បំប្រងស្រស់បំប្រងញ៉ាំគាត់ញ៉ាំអីកូនហ្នឹងតាំងទីញ៉ាំកន្តែរ៉ែរ៉ែអើយតាំងទីញ៉ាំកន្តែរ៉ែរ៉ែអេអានេះវិជាប្រៃលក់ដូរវិជាប្រៃអីអើយអូយល្អអូនហ្នឹងណាហូបបាយខ្ញុំនិយាយរឿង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 គ្រួសារខ្ញុំផ្ទាល់ឲ្យស្ដាប់រឿងកំប្លែងរឿងកំប្លែងរឿងរបស់ខ្ញុំហ្មងខ្ញុំខ្ញុំឲ្យនឹងប្រពន្ធខ្ញុំពីដើមខ្ញុំហូហូពីដើមខ្ញុំក្រណាស់មានតែពីរអ្នកដៃប្រពន្ធឯងហើយអត់ចេះអសវាអត់យល់អីសោះហ្មងណាប្រពន្ធខ្ញុំធ្លាក់ខ្លួនឈឺតែដល់ពេលឈឺទៅខ្ញុំថាជូនប្រពន្ធដាច់ចិត្តថាជូនប្រពន្ធខ្ញុំទៅពេទ្យជូនទៅពឹបមិនជួបពេទ្យជួបជាងធ្វើញ៉េហ្នឹងវាទាញប្រពន្ធខ្ញុំអូនណាប្រូនោះអញស្ដាប់តាំង10ឆ្នាំមុនអាហ្នឹងហើយបានគេហៅថាទាញប្រម៉ូសិនមានអាណាថ្មីទេអូនអត់អីយ៉ាងហ្នឹងចាស់វាប្រពន្ធខ្ញុំចូលបន្ទប់5 10នាទីទាញចេញវិញវាថាប្រពន្ធខ្ញុំនឹងឆៃស្អីអញលឺតាំង10ឆ្នាំមុនណាប្រូហ្នឹងអឺមានអាថ្មីទៀតឥឡូវមើលអាថ្មីហើយសម្រាប់អាថ្មីបាទអាមិញអាមិញចាស់ហើយណាអាហ្នឹងចាស់មើលអាថ្មីមើលប្រពន្ធខ្ញុំថាគេមានចាស់ថ្មីលេងនេះឯងទាញប្រពន្ធចេញដាច់ចិត្តណាទៅចំជាងប៉ះកង់វាទាញប្រពន្ធខ្ញុំចូល5 10នាទីវាថាប្រពន្ធខ្ញុំនឹងធ្លាយពីបណ្ណាអាហ្នឹងប្រូថ្មីណាអាហ្នឹងប្រូចាស់អញលឺគេនិយាយយូរហើយហ្នឹងឲ្យដាច់ចិត្តទៀតថាហ្នឹងអុយបក្រំនិយាយយូរអាហ្នឹងអូអាហ្នឹងចាស់ចាស់ទេមានអាថ្មីទៀតណាបើនិយាយកំប្លែងយូរបានថ្មីគេសើចសើចអាហ្នឹងក៏សើចដែរអូនឯងតើលក់ឯងក៏និយាយរឿងថាអាហ្នឹងចាស់ចុះទាញពីកន្លែងប៉ះថ្មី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 ទាញអូយប៉ាឲ្យគាត់និយាយទៅទាញពីកន្លែងមួយញ៉ែហ្នឹងទៅបានហូបបាយទៅឯងជាងប៉ះចំជាងសិនជាវាទាញចូល5 10នាទីចេញមកវិញវាថាប្រពន្ធខ្ញុំហ្នឹងអស់ក្រាស់តែមកបញ្ចូលថ្មីណាថ្មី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 អាយ៉ាថ្មីទៀតខឹងចិត្តអាមួយទៀតថ្មីយើងទៀតអើយចាំសើខឹងចិត្តទាញចេញម្ដងទៀតថាអស់ក្រាស់អស់ចុះទាញចូលកន្លែងជាងធ្វើឡានជាងធ្វើឡានទៅចូល5 10នាទីវាទាញចេញវិញវាថាប្រពន្ធខ្ញុំនឹងខ្សៅជើងក្រោមអូអើថ្មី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 ទៀតណាថ្មីទៀតអើតាបានតើអត់ទេអត់ទេអត់ទេអានេះខ្ញុំថានិយាយកូនបងខ្ញុំសើចបានខ្ញុំឲ្យលុយខ្ញុំរកស៊ីខ្ញុំអត់មានកលិចលុយទេអូឥឡូវនិយាយអស់យល់ខំប្រពន្ធទាញឡើងជើងឡានចេញទៅកន្លែងទៀងទូរស័ព្ទថាប៉ះទៅពេលទៅប៉ះជើងទូរស័ព្ទអូនហ្នឹងហ៎ទៅជាងទៀងចូលថ្មីថ្មីបាត់1ម៉ោងទាញចេញវិញវាថាប្រពន្ធខ្ញុំហ្នឹងខូចអ៊ីក្រង់អើតាជួយទិញគីឡូ1គីឡូមកអូនមួយទៀតតែលក់ឲ្យក៏បាត់ទៀតរឿងអានេះបើគេទិញអីហ្នឹងទាញចេញនិយាយទៅអស់មកវាចុងក្រោយដល់ប៉ះពេទ្យពេទ្យប៉ះពេទ្យអឺពេទ្យឆ្លោយកោហើយមិនទៅដល់វាឆ្លោះចឹង2ម៉ោងចេញវិញវាថាប្រពន្ធខ្ញុំហ្នឹងប្រមាត់ដុសធ្មេញតើទិញ1គីឡូមក1គីឡូអត់អត់អត់មានប្រមាត់ដុសធ្មេញអរេអានេះលក់ដូរវាឆ្លៀតនេះទៀតអត់ទិញខឹងចិត្តទៀតអើយបានហើយទៅទៅលក់មក1គីឡូទិញទិញអូនទិញខឹងចិត្តទៀតទាញទៀតទៅដល់ប៉ះកន្លែងលក់ក្តារបឈូអាម៉េចគេថាម៉េចគេថាម៉េចអើជ្រុលដល់នឹងហើយអស់ធីឯងដុតទេអើមកចាអត់សើចទេចាសើចចុកត្រៀមហ្នឹងតើតើដាក់1គីឡូមកអូនតើខំសើច1គីឡូតែ20000ទេតែបើអត់សើចឡើង40000អូសើចសើចទៅអូនសើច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 អូនស៊ីដាក់1គីឡូម៉ានអូន1គីឡូម៉ាន1គីឡូ20000បងទិញតែ5000អើយកុំតោះថ្លៃគ្នាអូនណាគ្នាលក់បានប្រហែលឯងតោះថ្លៃគ្នាពេញលក់មកអូនបាយស្អាតមិននិយាយអត់ហ្មង20000អូនណានេះខំនិយាយរឿងឡើងហត់ដែរតើណាឲ្យ20000ថែមអស់ប៉ុន្មានហើយយើងហ៎អស់លុយប៉ុន្មាន 40000ហើយ5 5 100000លុយយើងអញអស់អារម្មណ៍ស៊ីបាយហ្នឹងណា មើលមកហុកហា ហ្នឹង1គីឡូហើយហ្នឹង 1គីឡូ តែបាយថ្លឹងបាយថ្លឹង ដៃខ្ញុំ រាល់ថ្ងៃហី អូនអូនឲ្យ គ្នា បងឲ្យលុយធីបគ្នាទៀតខំនិយាយហី មិនទេអរគុណអរគុណអូនណាអរគុណ ឥឡូវសុំថៅកូនអញសើឲ្យមើលវិញ តើគាត់តខំរស់ស៊ីណាអូនណាអើយល្អណាស់ លក់លក់ កូនគេកូនយើងអូនហើយគ្នាខំរស់ស៊ីគ្នាមកឲ្យថាមកលក់អីអត់មកដល់គ្នានឹងវាអត់សោះណាគេថា តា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 ហូបបាយ អានេះគេហៅថា business វាល្អឃើញហីវាលក់ដូរវាមានអានេះការដែលទៀនរឿងកំ pl ៃទៀតអីចូលអីហាក់នេះដូច មិនបានហូបបាយទេ រាល់ថ្ងៃបងអើយ បើ ដើរធ្វើសៃគេចឹង អូយបាច់មក បានកូនកុំញ៉ាំ បានមហូបមហូបហ្នឹងណាចការធ្វើប៉ះចំពុនគេចំគេដៃទលាយពីរដៃជាំភ្នែកគេចិត្តបានអីចឹងអើ ហើយនឹងអីអូបាយបាយបាយ អូនកុំមកកូនតែបង បាទកុំដាំបាកូនញ៉ាំណាយក សួរសួរខ្លួនទេបងសួរខ្លួនទេ បាទបាទខ្ញុំសួរខ្លួនទេបង អេមបងអេម អេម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 បាទ ឯងណា បាទបាទបងហូបខ្ញុំហូបបាយហូបបាយ ឯង អរគុណបង ឯង 20000មក ឯងមានកដាក់អើយ ស្អីហាបើផ្ទះក្បែរពីរដៃ20000ពេលដៃអានេះឡាចាស់ក្បែរហើយវិញអត់យកលុយទេ អត់ទេបងខុសខុសខុសស៊ុយ ហេបាយហេបាយបាយ អូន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  យីអីចាអើយអញ បាច់ច្បាច់ខ្ញុំទេពូ ញ៉ែចាប់កូនអញឲ្យលុយវិញលើ ឯង500បានគ្រប់ហើយប៉ុណ្ណឹងពេក 500បានអូន អូយស៊ីអីបងប៉ុណ្ណឹងហ៎ ចុះអញប្រាឲ្យបកួឲ្យ ខ្ញុំព្រីជ្រៀងលខោនមកបាត់ បាច់ទេបាច់ បាយទេបាយទេ បាទបងបាទសុំ2 20000មក20000 អត់ទេ អញមិនឲ្យគួឯណាអូន វាប្រពៃនេះគេទ្រព្យគេដើរគ្រប់ទៅហាងដល់ចឹងថោកមិនអីមានលុយដល់ចូលហាងហើយ ឲ្យមើលតោះយកមើលដល់ចាញ់ អឺ អើមិនមកគៀបស៊ីមកអត់មានប្រើសោះ អរគុណម៉ែប្អូនចិត្តបានណាតើណាអត់តើណា ហូបកូនតបងហូបបាយទៅទៅ មកស្រួលផ្ទះស្មាពីដៃដាក់ក្បាលពីពុកមកមើលអញធ្វើម្ដងក៏មុនក៏បានប៉ុណ្ណឹងដែរបងបងងាយចុះ ឯងអស់50000ណា មកគេដឹងមកគេ ហូបកូនហូប អូអរគុណបងដែលជួយទិញ ស្អីទៀតអេអូនអត់តបានហាត់ទិញ បងបងអូយបងបងកុំដល់បងតាហ្នឹងតដោះឲ្យសយបងបងពាក់ដល់បងស្អាតណាបងអីបងពាក់ចឹងដូចក្រណាក់អធិបតីអូពាក់បងពាក់បងពាក់អូយហាងវិញម្លេះព្រះជាម្ចាស់ថ្លៃហើយ អូយជា តាពុតរំដួលគឺឈ្មោះបផាបង ឯង ទិញមួយទៅបង មិនបានហូបបាយទេ បងខ្ញុំអូបងខ្ញុំអូ សុំគ្រប់មេសុំគ្រប់មេសុំគ្រប់លោកស្រីសុំគ្រប់ពួកម្ដាយ អត់ទេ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  អត់ទេមេមេមេទិញមួយទៅមេ អត់ទេអត់ទេអញគួរ អត់ទេអត់ទេ អាណាទីបាយពាក់កាបលីទេ អត់ទេមេឥឡូវមេ បងអត់ត្រូវទៅណាបងហ្នឹង មេមេអោនក្បាលមកខ្ញុំសោកអោ អរេអូនបត់តិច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 អាណាគឺអាស៊ីបាយពាក់កាមលីអត់ហ៎ គ្មានច្បាប់ណាហាមខុសតិចមេឲ្យមេ វាមិនតំណងអាស៊ីបាយពាក់ម្រងកា អីស្អាតណាស់លំចាស់ថ្លៃហើយ បត់តិចអូនបត់តិចទេ បាទចូលជួយយកមួយទៅបងហើយអាណិតប្អូន អញ ឯង ដោយសារតែមកកម្រងបងឲ្យគាត់ប្រាស់គ្រួសារឪពុក ឲ្យលក់បាន ដែរបាទ លក់បាន 30000ទេលោកម្ចាស់អើយ ងាប់ហើយម៉ែអើយថ្ងៃថ្ងៃម្លងម្លង បត់តិចអូនបត់តិច អូយព្រះអង្គឲ្យនេះអ្នកស្រុកឯងសងធ្វើរកធ្វើពៀមអីវ៉ៃ តែស្រុកណា ស្វ័យរៀង កូនម្នាក់គេ គុណត្រឹម អូទិញទិញគាត់ឪវាតា ឯង50000មិញ អុយឪវាសាក់ពេញខ្លួនប៉កែណា បាន20000បានណាអូនអី បានលោកស្រី 20000បានហើយណ អីស្បត់មេវ៉ៃឲ្យ30000មក ឯងណា អានេះអញអត់ទិញសោះពាក់យកគៀបយកលុយមកអរគុណអូន ចាក់ទុយទុយនេះ អូអត់ទេ បានទេខ្ញុំអត់ បានបងឲ្យសាក់យកហុងស៊ុយណាបង អត់អីទេបាយបាយ ថាមិន ចាំទៅហងជួយទៅអាពាក់យកហងស៊ុយខ្លួនឯងទៅ វាឆ្អែតឆ្អន់ហើយបងអើយ អូពាក់ឆ្អែតអីហ៎ មេឲ្យមកអូន នេះអញគេថាឈួតទៅស៊ីបាយពាក់ម្រងកា ហ្នឹងហើយគេថាឈួតហើយហ្នឹងគេពាក់ចឹងទៅ ឯងណា តតតបាទ មេមេមេតិចឲ្យអូនដាក់មួយដាក់ក្នុងឡានក៏បានដាក់កន្លែងប្រ អត់ ភព ទេអូនទៅទៅទៅមកហូបបាយទៅ អូយមេ តតត តោះហូបបាយឯងញាប់ញាប់ មកមក អាណិតគ្នាក៏ដើរលក់ដែរអូអត់ទេអត់អត់អត់ បាច់យកអូនបាច់យក ឲ្យចាឲ្យទៅទៅទៅមួយតាបង អរគុណអូនអរគុណ បាទបាទ ចា អរគុណអូន ពីរហ្នឹង10000 សុខបាក់ អូយកុំឲ្យសោយខ្ញុំបងម្ចាស់ថ្លៃហើយនេះលោកព្រះលោកព្រះឲ្យកូន ឲ្យវាមើលទៅផផ អើយឯងឯងម៉េះ ទេអញស៊ីបាយពាក់ប្រងការទេបើ មិនឲ្យទេ កើពុតរំដួលគឺឈ្មោះបផា ទៅជ្រៀងកន្លែងផ្សេង ឯង អើយអាយអាយ ឯង50000 50000 7 8 90000 90000ណា អូ កុំទៅ ម៉ែចិត្តអស់ មានលុយមាន5 100000 ទៅទៅកុំកុំកុំអត់លុយ តោះយើងអង្គិតលុយគិតអីឲ្យគេបញ្ញាបញ្ញាទៅមុខទៀតហូបអីកូនហូបស្អី មកទៀតហើយម៉ែអើយមក និយាយជីគាត់ទៅវត្តទៅ គ្រាន់តែដើរចិត្តឈាមឈាមអាក្លិនហេងលៀបហ្នឹងហ្មងគាត់មើលមុខរិស័យខ្ពស់ដដែល តាបាយអ៊ំ អត់ហូបទេ ហើយអ៊ំតែ អ្នកសចាំងតាំងធន់នៅភ្នំកលែនអត់បាយ3 4ខែក៏អីដែរប៉ុន្តែសំខាន់មនុស្សមានរាអ៊ុនមនុស្សមានរិស័យ រាអ៊ុនរិស័យហ្មង រិស័យឡើងចិត្តផុតក្បាលហ្នឹងណែណែណែគ្រាន់តែឃើញរិស័យវាមករិស័យរិស័យវាមកបដាបដាដល់ថ្ងៃនេះ អូជើងទឹកគ្រួសារ ខ្ញុំរិស័យឡើងចិត្តផុតក្បាលអស់លុយស៊ីបាយលើហើយ ចាក់បន្តិចចាក់អត់ទេខ្ញុំពឹងហូបបាយ ចាក់ទៅចាក់ទៅ ចាក់មើល ចាក់បងហ៎ អស់លុយអីចាក់ ចាក់ទៅធ្វើបុណ្យធ្វើទាន យកធូបយកអីឲ្យ គ្មានគិតរឿងអីទេ ផ្សងហើយខ្ញុំបានឡានថ្មីឆាប់មានឆាប់បានណា លេងប្តីឲ្យដាច់លេងដាច់ហើយ និយាយនេះតា នោះ ថៃខ្ញុំមិនដែរ រាល់ថ្ងៃនៅផ្ទះមែនទេ នៅផ្ទះ នៅផ្ទះមិននៅវត្តទេអូមិនចប់ហើយ ថៃ មិនបាច់មើលក៏ដឹងដែរ មិនអ្នកគ្រូ ចេញទៅប្រទេសក្រៅខែក្រោយហ្នឹង មែនតា ចេញចេញខែក្រោយ ខែ11ហ្នឹង មើលតែប៉ុណ្្នឹងទេ អរគុណណាស់ អរគុណមីអរគុណច្រើន អ្នកសចាំងគាត់មកទាញឲ្យយើងមាននិស័យ អរគុណមីហូបបាយ ចាចា អាឡូមក ហ៎ អូគាត់ចេះភាសាទេណាប៉ាណា គេ គាត់ចេះភាសា អាឡូមកមែន ស្អីគេអាឡូមក អាឡូមក និយាយច្បាស់ច្បាស់មើល ណាអាឡូមកអាឡូមកមែន ឲ្យលុយមក អូ ហើយឲ្យខ្ញុំចាក់ទៅមិនហ្នឹង អេមចង់មកទាលុយត្រង់ អាឡូហេ អូនដាក់មើលអូនដាក់មើល ចូលនាង អាឡូហេ តើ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 អូន អាឡូហេ ហ៎ អាឡូហេ អីគេ អត់លុយទេ តើតើតើកុំឲ្យកម្មពៀនដាក់មើល ដាក់បច្ចា ឯងម៉ានអ្នកគ្រូម៉ាន ដាក់បច្ចា ស្អីគេ ដាក់បច្ចា ស្អីគេ ដាក់បច្ច័យមក អូប្រមាណអ្នកគ្រូប្រមាណ អាយុម៉ានហើយនាង 35 35000 ដល់ទេ10000បានហើយមីឯងមកគៀបស៊ីបងតែខ្ញុំមានចាយមីឯងយកដៃគេទៅរុកគាត់មិនតើឲ្យម៉ឺនឲ្យម៉ឺនឲ្យម៉ឺន គាត់តែជើងធូបមួយហ្នឹងគាត់តែជើងធូបមួយណាអូនណា តើតើអូនឲ្យលុយម៉ឺនតើតើតើ តើម៉ែឲ្យអញបាន ម៉ឺនបាន ទៅផ្ទះវិញ ម៉ឺន មានអី អរគុណមីង អរគុណ តាមផ្លូវ អូនក ុំចាក់កុំចាក់កុំចាក់កុំអត់អត់ចាក់ទេ ចាក់អត់ទៅគាត់ប៉ះតិចទៅ ហើយកុំប៉ះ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  ប៉ះហើយ5000 អូឯងើយទៀតហើយឯងើយ ហើយប៉ះហ្នឹងទាយថាម៉េចឯងប៉ះហ្នឹងទាយថាម៉េចប៉ះហ្នឹង មនុស្សមានយអូនមានសំណាងឯងប៉ះទៅលៀបហ្នឹងបានលៀប 5000ទៀត នេះមកមីនាងមីនាងប៉ះតិចទៀតហ្នឹងអ ត់ទេ ដាក់ដៃមុខអស់ដាក់ដៃមុខអស់ ដាក់អស់កូនអស់អឺដាក់អស់ អូ25000 អត់ទេតើមីងមីឯងមកវាយលើដៃគេទាលុយវិញទេ ជឿក្បាលណាអូយ តើបាយ នឹងអង្គុយងាប់កន្លះហ្នឹង ចុះលឿនលឿនឯងជឿក្បាល ចាក់បន្តិចអី ចាក់ តែមីងតែមីងតែមីង អាម៉ែវាគិតលុយ អេគិតលុយទៅណាតន់ហូបហើយផង តន់ហើយហ៎ តានេះ មកឯងខ្ញុំទៅបានហូបហ៎ បាន2ម៉ាត់ ហូបកូនហូបមួយទៀតហើយទៀតហើយតាក៏ទៅវត្តកូន អ៊ំសាបាយអ៊ំសាបាយ ណាកូនណាហូប បាទ សាបាយអ៊ំសាបាយ អ៊ំ អូ អូគេអោជើងដើរបាក់ បាទបាទហើយអ៊ំស្អី អីទៀតអី អ៊ំថៃអ៊ំថៃអ៊ំចង់អីគេបងអ៊ំមកអី អ៊ំថៃអ៊ំ លើករាសី អូគុណអ៊ំគុណច្រើន យើងមាននិស័យឯងមាននិស័យគាត់ចង់ឲ្យយើងទេទៀតចង់ទៀតអ៊ំអូទាំងសងខាងប្តីពុនអ៊ំអូគាត់ចងលើករិស័យយើងឯងកម្រមាននិស័យណា មកហាងនេះប្លែកប្លែកណាប៉ាណា ចូលអ្នកទាំងឡាយទាំងបរោះទាំងស្ត្រីចូលឲ្យបានជោគបានជ័យរោស៊ីមានបានណា បាទអរគុណអរគុណ សាធុ 40000កូន អ៊ំស្រាយវិញទៅអ៊ំ តែអ៊ំ អត់ទេកូនស្រាយអត់កើតទេផ្ទះបាត់ងាប់តាចងហើយយើងការពីរន្ទះ ខ្ញុំមិនឲ្យអ៊ំឯងចងណា ណា មិនឲ្យអ៊ំឯងចងណា មនុស្សថាមាននិស័យកូននេះមាន ឥឡូវអ៊ំចង់ជូនគាត់ជូនគាត់10000បានទៅអ៊ំជូនគាត់10000បាន អត់រួចទៅហុយឡានទេ អត់ទេអ៊ំអ៊ំឯងមកចង់គៀបយកលុយខ្ញុំហ៎ អត់ តើអ៊ំជូនគាត់10000អ៊ំជូន10000 10000 4 10000បានអ៊ំអ៊ំតោះជូនអ៊ំ10000តើអ៊ំជូនអ៊ំ10000តើ 10000 10000អ៊ំ អត់រួចទេ40000 អូបានបានអស់លុយអស់លេអ៊ំអស់លេ តែប៉ុណ្ណឹងអ៊ំអត់យកក៏អត់ដែរអស់ហើយអស់លីងហ្មងអស់ធំហ្នឹងហ្មង ខាតទៀត អញអស់ហើយនេះ អ៊ំឯងមើលបំបោះមួយខ្សែ10000មួយខ្សែ10000ចងយកចងយកហ្មងខ្ញុំមានឲ្យអ៊ំឯងចងណា ចង ហេខ្ញុំតកែហាងចង អស់លីងនេះអស់អស់នៅប៉ុន្មានម៉ឺន កុំអត់ គិតលុយហ៎ អត់ចង់គិតទេទៅតាដេញញៀវហ៎ ហូបកូនហូបកូនអាហូបបាយហូបហ្នឹងកណា ទៅយកអីហ៎ អូបនណាថៃ តត់យល់ដាក់ស្បុតតាមតុកអី ណាពូ អីគេពូទេ អីគេហ្នឹង អត់យល់បើឯងនិយាយមក ដាក់លុយចូលទៅ សុំឲ្យដាក់លុយចូលវិញ អើយជួយ ឯងតាមសទ្ធាអូជួយដល់ វាមិនដែរដល់ដាក់លុយចូលវាអត់មានលុយអីសោះបាត់ឲ្យបានបោះមួយខ្សែដែរ អត់ទេនេះមូលធិស្អីផ្សេងផ្សេងហ្នឹងណាឯង ណោះ មូលធិស្អីគេ គាត់នេះឈួតសុតហ្មង ណែដាក់10000ទៅរួចទៅយើងប្តី ទៅប្តីឈួតទៅប្រត់ដាក់សបុតមុខបុបដល់លើគេហ្មង គ្នាទៅនិយាយច្រត់ដល់យើងឲ្យមួយកណោឲ្យឲ្យ10000ទៅគ្រប់ហើយណាអូនអរគុណ តែបងសាកូនចៅខ្ញុំទេសាកូនខ្ញុំទាំងអស់ទេសាកូនខ្ញុំទេពូ អត់គ្រប់គ្នាទេប៉ុនបានអត់គ្រប់ទេ តើអត់គ្រប់អត់ទេ 3 3បានគ្រប់ប៉ុន3 អត់ទេអមខ្ញុំស្គាល់អត់គ្រប់ ចឹងវាសុកតែមួយគ្រោះថ្នាក់ 3សុកតែមួយទេងាប់ងាប់ គ្រោះថ្នាក់3មិនគ្រោះថ្នាក់ខ្ញុំអា ចំ3ថែមទៀត អត់ទេ ឲ្យបានប៉ុនគ្រប់គ្នា មកដល់ដាក់សមុទ្រយកលុយហ្មងដូចលឺហើយបង ចំ ហើយពូនេះស្រួលស្រួល អូតកែហានឹងកែហាហ្នឹង អោបដៃជាប់ ឯងដរាយ មក ហើយអញមក ហាងនេះហើយហាងនេះគេកៅគុំសំខាន់អញចូល ណាហាងឆ្ងាញ់ណាស់ឆ្ងាញ់ណាស់មកដល់ដាក់អត់លហែដាក់ទៅផ្ទះ ខ្ញុំសុំឡើយប៉ៅខ្ញុំសុំឡើយប៉ៅខ្ញុំសុំឡើយ លុយគេ ខ្ញុំសុំឡើយ ហើយកូនឯងអត់មានម៉ែឪមិនសុំលុយកូន មើលខ្ញុំសួរវាមើលសុំលុយទៅអី ខ្ញុំអត់មានអីញ៉ាំទេ ឲ្យបាយ គ្នាចុះម៉ែឪទៅណាម៉ែឪ ម៉ែឪខ្ញុំស្លាប់ចោលហើយ ចប់ហើយអើយម៉ែឪស្លាប់ហើយ ពេលថ្ងៃផ្ទះសបាយនៅណាក្មួយ ផ្ទះខ្ញុំនៅបរិភពថ្មី បរិភពថ្មី អូឯងកុំទៀត មានយ៉ាងឯង នៅបរិភពថ្មីនៅបរិភពថ្មីមែន នៅដបងផ្ទះគេ នៅដបងផ្ទះគេ ណា ហើយបងប្អូនម៉ានអ្នកបងប្អូន ច្រើនណាស់ចៃមិនអស់ទេ ប្រហែលអ្នកច្រើនហ្នឹង ហៅអស់មកចឹង ម៉ានអ្នក ច្រើនណាស់ អស់លុយវិញទៅកូន ឲ្យម៉ានឯង អស់គ្នាមក2000 2000ណា 2000ណា ហើយឪម៉ែដឹងប្រកាច់ទៅណាអស់ណាប៉ាណា បាត់គ្នាណាកូនណាតកូនត លឺមិន ព្រោះអូនណាយ៉ាង ណាម៉ែឪគេស្លាប់អស់ហើយប្រកាច់ទៅណា អត់គ្នាស្លាប់ហើយ គ្នាកុហក តែញ៉ាំបាយកូន ទៅហូបឲ្យលឿនលឿនអញទៅផ្ទះកូនតោះ អញឲ្យតែម្នាក់ទៅឲ្យគ្នាឲ្យមកទៀតអស់លុយអស់លុយទៅទៅទៅឲ្យមកទៅទៅចាញ់ទៅ ឲ្យម៉ាន ឲ្យមកចាញ់ទៅទៅទៅញ៉ាំទៅចាញ់ទៅឲ្យមកទៀតឲ្យមានហៅគ្នាឲ្យមកទៀតអូនទៅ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  នៅខ្ញុំ ទៅចាញ់នេះកូន អូយនៅខ្ញុំ ចាញ់នេះឲ្យ ចាញ់នេះក្រោយទៅទៅទៅអីអានេះមកមួយលេមក100ញ៉ាំហ៎ គិតលុយ តើពុកគិតលុយពុកគិតលុយ ម៉ែវាមកគិតលុយ ដល់កោអាចូលហាងនេះស៊ីបាយបាន2ម៉ាត់អស់ចិត្ត20ម៉ឺនណាអស់ម៉ានចាំបង អស់ម៉ែវាគិតលុយ អស់ម៉ានអស់ម៉ាន អស់ម៉ានអស់ម៉ាន អស់5 10ម៉ឺន ទេបងខ្ញុំជពាក់សិនបងចាំខ្ញុំយកលុយបើថ្ងៃក្រោយឥឡូវនេះលុយចំណាយ បាយជពាក់ហ្មង បាយជពាក់សិនអីខ្ញុំស្គាល់ទេ បងបង តែណាអូន មកពី លុយផ្ញើឡាន អីអញខ្ញុំថាដាក់ចោលតែអញទៅ អីជាប់កន្លែងខ្ញុំផឹកណោះ អស់លុយអ ចាំ ស់លុយ លុយផឹកឲ្យតាក់តងអីអញនេះដាក់មុខហាងមីងនេះតា ផ្ញើឡានផ្ញើលុយ អត់ទេ ផ្ញើឡាន100000 ខ្ញុំមិនដែរផ្ញើឡាន100000ណា ជុំ អញមិនផ្ញើណាដាក់ចោលតែអញទៅ កន្លែងជាប់កន្លែងខ្ញុំ ហើយខ្ញុំដាក់មុខហាងអីឯងទៅ អត់ទេអានោះសល់ប្រហែលហ្នឹងដីវាតាតាមម៉ូតូខ្ញុំកង់ខ្ញុំក៏វាយកលុយដែរ អញ្ចឹង ហ្នឹងហើយ មកលុយលុយ ខ្ញុំផ្សេងបើឯង10000សិនឲ្យវាសិនមក ហ៎ អស់លេងហើយ អស់ ចេញ10000 បាទ អស់ហ្មងអស់អស់ពីខ្លួនហ្មងអស់អស់លេងហ្មង จะពាក់ថ្លៃបាយខ្ចីឲ្យថ្លៃ បើខ្ញុំសុំមិនមកទល់ហើយបងបាទសុំសុំទោសអរគុណច្រើនបងទៅអត់ទៅទៅហើយខ្ញុំទៅពូខ្ញុំទៅហើយហាងពួកឯងហ្នឹងបាច់ទេ ឯងខ្ញុំយកមកឲ្យវិញមីង អូយ ទៅហើយអូលោកឲ្យលោកអឺអឺ ចឹងម៉ែវាយើងសាហាង អើអស់ហើយឲ្យគេខ្ចីថែម10000ទៀត រឿង